បាទថ្ងៃនេះថ្ងៃបងប្អូននាំបងប្អូនមកទស្សនាវីដេអូបន្ទាប់ពីអាខានផុសវីដេអូមួយរយៈពេលធំទាក់ទងទៅនឹងការធ្វើម្ហូបបាទថ្ងៃនេះគឺចង់ស្លម្ជូរខ្មែរបាទម្ជូរទឹកគួនជាមួយនឹងកូនត្រីហើយលាយជាមួយនឹងកាពឹសនេះកូនត្រីយើងទិញមកពីផ្សារហើយយើងយកមកលាងយកមកអីគេធ្វើឲ្យស្រាប់ទេត្រីហ្នឹងយើងមកបេះជាមួយនឹងកាពឹសបាទលាយមកកាពឹសឲ្យវាឆ្ងាញ់បាទឥឡូវយើងមកបេះកាពឹសបេះអីមកហ្នឹងហើយនេះត្រីយើងដាក់លាងបាទយើងលាងត្រីលាងមកទឹក2ទឹកឲ្យវាកាត់ឆ្អាបខ្លះហើយយើងមកដាក់ដាំទឹកចោលសិនយើងដាំទឹកបាទដាំទឹកឲ្យពុះសិនមកយើងដំជាមួយនឹងបាទមកដេងមកគល់មកដាក់នៅក្នុងទឹកដែលយើងដាំហ្នឹងហើយយើងក៏មានលាយជាមួយនឹងបន្លែម្ទេសបាទម្ទេសផ្លោកយើងលាយជាមួយម្ទេសដែរដើម្បីលាយជាមួយនឹងទឹកគួនបន្លែគោលរបស់យើងនោះគឺទឹកគួនហើយក៏យើងបូកផ្សំជាមួយនឹងម្ទេសផ្លោកដែរឥឡូវម្ទេសផ្លោកយើងបានហាន់ហើយលាងហើយអស់ហើយក៏មានជាមួយនឹងមកអមស្រែយើងដែរឥឡូវទឹកចាប់ផ្ដើមពុះហើយយើងក៏ដាក់ជាមួយនឹងគល់ម្ដេងចូលបាទហ្នឹងហើយដើម្បីកាត់ឆ្អាបកាត់ឆ្អាបត្រីហើយយើងមកបង់ជាមួយនឹងប្រហុកបាទប្រហុកយើងប្រហុកខ្លះអ្នកខ្លះគេចិញ្ច្រុំប្រហុកអញ្ចឹងតែនេះខ្ញុំដាក់ទៅដោយសារប្រហុកយើងបែបម៉ត់អញ្ចឹងយើងមិនជុំប្រហុកដាក់ចូលតែម្ដងទៅអ្នកខ្លះគាត់ចិញ្ច្រុំគាត់មានប្រហុកត្រីទាំងមូលហ្នឹងគេចិញ្ច្រុំទៅហើយនេះមានម្ទេសមានអីមកបន្លែរបស់សឡជាងហ្នឹងបាទនេះយើងមកលាងជាមួយទឹកគួនរបស់យើងមកស្រស់មែនតើទឹកគួនទិញពីផ្សារទេមានទឹកគួនដាំខ្លួនឯងទេទឹកគួននេះបាទយើងមកលាងទឹកគួនលាងអីឲ្យស្អាតបាទនេះយើងមកបង់ត្រីបាទទឹកយើងពុះហើយបាទយើងមកបង់ត្រីដាក់ត្រីមុនសិនបង់កូនត្រីអស់សិនមកបាទនេះតមកទៀតយើងមកបេះស្លឹកអំពិលកាពិតស្លឹកអំពិលត្រូវបេះឲ្យហើយបងប្អូនបាទយើងបេះឲ្យមកនេះយើងបេះរួចហើយស្លឹកអំពិលយើងហ្នឹងនេះក៏បន្លែរបស់យើងឲ្យថតមិញហ្នឹងបាទនេះមកដាក់គ្រឿងដាក់អំបិលដាក់ខ្នុរដាក់ទឹកត្រីដាក់ប៊ីចេងអីចឹងទៅហើយបងប្អូនភ្លក់មើលទៅល្មមចំណង់ចំណូលចិត្តប៉ុន្មានឥឡូវយើងមកទុកឲ្យត្រីនេះពុះល្មមហើយយើងដាក់ជាមួយនឹងបន្លែយើងដាក់ម្ទេសផ្លោកចូលមុនទៅហើយលាយជាមួយម្ទេស2គ្រាប់ដែរទេដៃនាងឥឡូវទឹកយ៉ាងពុះហើយយើងដាក់ជាមួយនឹងបន្លែទឹកគួនយើងចូលតែម្ដងបាទហើយបាទដាក់ទឹកគួនយើងចូលមកបាទនេះឆ្នាំងយ៉ាងតូចបន្តិចដែរបងប្អូនតែមួយឆ្នាំងនេះហូបមិនអស់ទេបាទយើងដាក់ទឹកគួនយើងមកឲ្យវាលិចទឹកសឡបន្តិចយើងចុងក្រោយយើងមកដាក់ជាមួយនឹងស្លឹកអំពិលបាទស្លឹកអំពិលឆាប់លួយដែរត្រួយអំពិលឆាប់លួយយើងដាក់តាមក្រោយឃើញពណ៌ស្អាតមែនទែនបងប្អូនបាទនេះយើងទុកឲ្យវាពុះបន្តិចទៀតមកហើយចាំយើងបង់មកហូបយើងបន្តទៀតនោះគឺកាពឹសហើយយើងទុកវាពុះបន្តិចសិនមកបងប្អូនបាទឥឡូវយើងមកដាក់មួយកាពឹសឲ្យយើងចូលចំណងមែនទែនបងប្អូនហើយអ្នកចូលចិត្តម្ជូរស្រែគឺអស់ទោះហើយពីមុនអត់សូវចំណូលដែរគឺម្ជូរស្រែនេះខ្ញុំតែមកដល់ឥឡូវចូលចិត្តសឡបែបខ្សែអញ្ចឹងបែបសឡស្រែយើងនៅស្រែព្រោះខ្ញុំកូនអ្នកស្រែដែរអញ្ចឹងហើយយើងចូលចិត្តបែបសឡតាមស្រុកស្រែជនបទហើយម្ជូរគឺយើងបង់ជាមួយនឹងអំពិលទុំរបស់យើងហ្នឹងបាទយើងមិនឈុំអំពិលចូលតែម្ដងទៅជូរតិចជូរខ្លាំងបងប្អូនភ្លក់មើលទៅតាមចំណង់ចំណូលចិត្តហើយសម្លនេះក៏រសជាតិស្ថាពរដែរណាគឺមានតែប៉ុណ្្នឹងទេពុះហើយយើងអាចដួសទៅយកទៅញ៉ាំទៅបានហើយអញ្ចឹងបាទមានតែប៉ុណ្្នឹងអរគុណច្រើនបងប្អូនឃើញមកចូលក្នុងទូទីកោះ សងនេះមើល